បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងហៅគ្នាពីរបៀបដាក់ឈ្មោះរបស់យើងនៅលើ lock screen របស់ទូរស័ព្ទ iPhone បាទនេះដូចបងប្អូនឃើញហើយគឺខ្ញុំដាក់ឈ្មោះ Smart Share នៅក្នុង lock screen ទូរស័ព្ទ iPhone អញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនគ្នាពីរបៀបដាក់បាទដាក់អញ្ចឹងបាទអញ្ចឹងយើងចូលទៅទស្សនាបងប្អូនគ្នាបាទអញ្ចឹងគឺបងប្អូនទី1គឺបងប្អូនចូលទៅកាន់ focus បងចុចលើកាន់ focus នេះមកបន្តទៀតគឺអ្នកនរគ្នាចុចជា new focus បន្តទៀតបងប្អូនអ្នកគ្នាចុចលើពាក្យថា custom បន្តទៀតនេះឈ្មោះនេះគឺយើងសរសេរឈ្មោះដែលយើងចង់ដាក់មកខ្ញុំមកថាខ្ញុំចង់ដាក់ឈ្មោះខ្ញុំយកបាទអញ្ចឹងថាខ្ញុំដាក់ឈ្មោះថា Smart Share អញ្ចឹងបងប្អូនអាចជ្រើស color បានឥឡូវដាក់ពណ៌ក្រហមទៅហើយនេះគឺជា icon បងប្អូនអ្នកគ្នាចង់ដាក់រូបអីក៏បានណាបាទរូបអីក៏បានដែរឥឡូវថាខ្ញុំដាក់រូបដាក់រូបនឹងទៅបងប្អូនចង់ជ្រើសស្រឡាញ់រូបអីដាក់រូបនឹងមកតទៅទៀតគឺបងប្អូនចុច next មកតទៅទៀតយើងធ្វើការចុច custom មក customize បាទតទៅទៀតគឺបងប្អូនត្រឡប់ទៅ focus វិញចុច focus វិញតទៅទៀតគឺអ្នកនរគ្នាចុចលើអក្សរដែលយើងបើកហ្នឹងចុចយក on មកអញ្ចឹងដល់ពេលយើង lock screen ទៅវា load បាទនេះ load ឈ្មោះនៅក្រោមហ្នឹងបងប្អូនបាទហើយរូប icon នោះវា load icon ដែលយើង select ហ្នឹងនេះឈ្មោះយើងនៅលើហ្នឹងបាទអញ្ចឹងវីដេអូនោះមានតែប៉ុណ្្នឹងទេតែចង់ឲ្យបងប្អូនបាទអរគុណជម្រាបលា